បាទ admin សូមគោរពនឹងជម្រាបសួរបាទក៏ដូចជាសួស្តីទៅកាន់ពុកម៉ែបងប្អូនបាទអ៊ំប្រុសអ៊ំស្រីដែលតែងតែនិយមបាទចូលចិត្តតាមដានในការធ្វើនៅតម្រុយឆ្នោតវៀតណាមបាទប្រចាំថ្ងៃនៅលើ Channel តម្រាក់ឆ្នោតយួន3របស់ admin ណាបងប្អូនយើងបាទចឹងមើលវិលមកជួបតាមការសន្យាទៀតអី អឺបងប្អូនយើងបាទតម្រុយ admin សមមិញគឺយើងបានចូលច្រើនណាបងប្អូនយើងណាបាទយើងចូលច្រើនបាទហើយយើងចូលបានត្រង់94ក៏ដូចជាយើងចូលបាននៅខ្ទង់អូសណាបាទហើយលេខត្រែងបាទលេខត្រង់របស់ admin គឺយើងស៊ីមួយលេខមួយលេខក៏ដូចយើងចូលបាននៅគុណត្រឡប់ហ៎បងប្អូនយើងបាទហើយហើយយើងចូលបាននៅលេខនៅខ្ទង់ណាបាទយើងទៅប្រទៀងផ្ទិតជាមួយនឹង admin ទាំងអស់គ្នាណាបាទកុំឲ្យ admin ចេះតែថាបាទនិយាយតែឯងបាទអត់មានភស្តុតាងបាទចឹងបងប្អូនយើងនេះបាទអ្នកមើលជាក់ស្ដែងជាមួយនឹង admin ទាំងអស់គ្នាណាបាទហើយតម្រុយសមឲ្យ admin ឲ្យបងប្អូនយើងបាទលេខតូចណាបាទហើយ65បាទ17 28 94បាទហើយលេខធំ admin ឲ្យបងប្អូនយើងបាទ4 65បាទហើយ8 52ណាបាទហើយតងអូស admin ឲ្យអូសនៅខ្ទង់6ក៏ដូចជាអូសនៅខ្ទង់20ផងដែរបាទអញ្ចឹងយើងចូលទៅផ្ទៀងផ្ទាត់លទ្ធផលនៅម៉ោង4ជាមួយនឹង admin ណាបងប្អូនយើងបាទតើបានចូលនឹងលេខណាបាទហើយយើងស៊ីនឹងលេខណា អឺបងប្អូនយើងទាំងអស់គ្នាបាទសម្រាប់លទ្ធផលយើងមកហើយបាទមកហើយអញ្ចឹងយើងមើលទាំងអស់គ្នាណាបាទអឺដោយសារម្សិលមិញគឺថ្ងៃសុក្រណាបងប្អូនយើងណាបាទថ្ងៃសុក្រគឺបាទពោះអានិងហូគឺនៅជួរទី1ជាមួយគ្នាណាបងប្អូនយើងបាទពោះអាពោះអាចេញអីបាទពោះហូចេញនឹងដូចគ្នាបាទអញ្ចឹងសម្រាប់ពោះអានិងពោះហូបាទពីរលេខចេញ64ណាបាទ3លេខចេញ143បាទចឹងបាទសម្រាប់ពោះ B បាទ2លេខចេញបាទ56បាទ3លេខចេញបាទ052បាទពោះ C 2លេខចេញ52 3លេខចេញបាទ5 6គាត់បាទសម្រាប់ពោះ D 2លេខចេញ52បាទ3លេខចេញបាទអឺ605ណាបងប្អូនយើងបាទ605បាទហើយលេខដែលយើងបានចូលគឺយើងចូលនេះបងប្អូនយើងណាបាទ admin ឲ្យ65បាទចេញ56បាទយើងចូលបានគុណត្រឡប់ណាបងប្អូនយើងបានគុណត្រឡប់បានចូលបាទហើយ64នេះផងដែរគឺយើងបានចូលអូសបងប្អូនយើងបាទហើយបងប្អូនយើងបានឡើងមួយលេខចុះមួយលេខក៏បានចូលដូចគ្នាណាបាទដោយសារ admin ឲ្យបងប្អូនយើងលេងឡើងមួយលេខចុះមួយលេខបាទអញ្ចឹងយើងចូលបានពីរប៉ុស្តិ៍តែម្ដងណាបាទ6បាទ64បាទហើយចេញ65ចេញ65 admin ឲ្យ65ចេញ64ណាបងប្អូនយើងអធិស្ឋានបាទនិយាយតែត្រឡប់ហ្នឹងហើយបាទបងប្អូនយើងបានឡើងចុះក៏ចូលដូចគ្នាណាបាទហើយបងប្អូនយើងអូសខ្ទង់ក៏ចូលដូចគ្នាបាទអញ្ចឹងបាទយើងចូលបានពីរប៉ុស្តិ៍បាទ64ពីរប៉ុស្តិ៍តែម្ដងណាបាទសម្រាប់ម៉ោងនេះបាទចឹងបងប្អូនយើងបាទហើយសម្រាប់លេខធំរបស់ admin គឺ admin សង្កេតឃើញថាបាទមកអឺនៅបាទមកនៅប៉ុស្តិ៍លោច្រើនមែនទែនបងប្អូនយើងបាទហ្នឹងហើយបងប្អូនយើងបាទស្ដាយណាបាទស្ដាយបាទលេខនឹងបាទប៉ុស្តិ៍ A និងប៉ុស្តិ៍ហូអត់មកបាទមកនៅប៉ុស្តិ៍ឡូវិញបងប្អូនយើងបាទលេខធំរបស់ admin ណាបាទអញ្ចឹងសម្រាប់ម៉ោងនេះយើងបានចូលប៉ុណ្្នឹងឯងបងប្អូនយើងណាបាទហើយយើងទៅផ្ទៀងផ្ទាត់លទ្ធផលនៅម៉ោង6ជាមួយនឹង admin តទៀតបាទអាយ៉ាបាទបាទហើយសម្រាប់លទ្ធផលនៅម៉ោង6បងប្អូនយើងបាទមកហើយអែមិនភ្លេចបើកឲ្យមើលមិញបាទជាស្រ័យអឺលទ្ធផលនៅម៉ោង6បងប្អូនយើងបាទសម្រាប់ពោ A ពីលេខចេញ24បាទ68បាទ85និងបាទ5បាទ5គាត់ណាបាទ5បាទកតុង5ចេញវើល្ងាចតែម្ដងបាទសម្រាប់ថ្ងៃនេះបងប្អូនយើងបាទអឺ074បាទហើយសម្រាប់បាទពោ A 3លេខបាទហើយ9 76បាទហើយ278បាទហើយអឺពោ B 2លេខចេញ94ណាបាទ3លេខចេញ738ពោ C 2លេខចេញ38 3លេខចេញបាទ947បាទពោ D 2លេខចេញ98 3លេខចេញបាទ473បាទ473ចឹងសម្រាប់បាទលេខដែលយើងបានចូលបាទនៅម៉ោងនេះគឺយើងបានចូល94ត្រង់បងប្អូនយើងណាបាទ admin ឲ្យបងប្អូនយើង94គឺចូលត្រង់តែម្ដងបាទចូលនៅប៉ុស្តិ៍ B បងប្អូនយើងបាទចូលនៅប៉ុស្តិ៍ B បាទហើយក៏យើងបានចូលនៅអូសបាទនៅប៉ុស្តិ៍ A ទៀតណាបាទ24គឺយើងចូលអូសបាទ68នេះគឺយើងបានចូលអូសដូចគ្នាណាបងប្អូនយើងណាបាទចឹង admin ក៏សង្ឃឹមថាបងប្អូនយើងបានយកទៅធ្វើការអូសផ្ទង់បាទទាំងពីរវេននេះផងដែរក៏បានចូលទាំងអស់គ្នាណាបាទ admin ក៏ចូលរួមត្រេកអរជាមួយពុកម៉ែក៏ដូចជាបងប្អូនយើងទាំងអស់គ្នាផងដែរបាទឃើញថាយើងចូលបានច្រើនមែនទែនណាបងប្អូនយើងបាទហើយ admin បាទក៏សូមចូលរួមបាទត្រេកអរសម្រាប់បងប្អូនយើងដែលបានយកតម្រុយ admin ទៅផ្សងសំណាងក៏បានចូលណាបាទហើយ admin ក៏សូមចូលរួមសោកស្ដាយដែលបងប្អូនយើងបានយកទៅផ្សងសំណាងហើយក៏ដូចជាលេងខុសប៉ុស្តិ៍ណាបងប្អូនយើងបាទធ្វើម៉េចទេបាទរាល់ការផ្សងសំណាងតែងតែមានខុសនឹងត្រូវណាបងប្អូនយើងណាបាទហើយយើងសំណាងយើងមានយើងនឹងបានចូលណាបាទសំណាងយើងអត់ក៏យើងទៅតាមនឹងអញបងប្អូនយើងបាទដោយថាលេខយើងដាក់ណាបងប្អូនយើងបាទ ទោះជា admin ឲ្យត្រូវយ៉ាងណាក៏បងប្អូនយើងអាចនឹងយកទៅផ្សងសំណាងខុសប៉ុសអីអញ្ចឹងណាពុកម៉ែមុនយើងបាទយើងមើលមិនឃើញដែរបាទចឹងសំណាងយើងមានរៀងរៀងខ្លួនតែម្ដងណាបងប្អូនយើងបាទដូចថាផលបុណ្យផលទានយើងបាទយើងមានរៀងរៀងខ្លួនណាបងប្អូនយើងណាបាទចឹងបាទយើងមិនអាចថាមានទាំងអស់ទាំងគ្នាទេបងប្អូនយើងណាបាទចឹងវិលត្រឡប់មកក្នុងការឲ្យតម្រុយសារជាថ្មីណាបងប្អូនយើងណាបាទហើយមុននឹង admin ដាក់ចែកជូនសម្រាប់តម្រុយថ្ងៃទី25នេះផងដែរបងប្អូនយើងដែលទើបតែចូលមកទស្សនាថ្មីថ្មីបាទកុំភ្លេចជួយបាទចុចជាវក៏ដូចជាបើកនៅសញ្ញាកណ្ដឹងណាម្នាក់មួយបាទដើម្បីងាយស្រួលតាមដានរាល់ការផ្សាយផ្ទាល់បាទប្រចាំថ្ងៃបាទនៅលើ Channel Admin ក៏ដូចជាការចែកជូនសម្រាប់តម្រុយបាទលេខល្អបាទជារៀងរាល់ថ្ងៃចែកបងប្អូនយើងជារៀងរាល់ថ្ងៃនោះបងប្អូនយើងណាបាទបងប្អូនយើងកុំភ្លេចចុចឲ្យ admin ម្នាក់មួយផងបាទចឹងតោះបាទសម្រាប់តម្រុយថ្ងៃថ្មីនេះ admin បាទរៀបចំរួចរាល់ហើយណាបងប្អូនយើងណាបាទសង្ឃឹមថាហេងហេងដូចថ្ងៃម្សិលមិញណាបាទយើងបានត្រូវជារៀងរាល់ថ្ងៃណាបងប្អូនយើងណាបាទត្រូវត្រង់ត្រង់រាល់ថ្ងៃបងប្អូនយើងបាទតិចច្រើនតាមនឹងឯងបាទសំខាន់គឺឲ្យតែបានត្រូវបាទអត់តោះបាទសម្រាប់លេខថ្ងៃនេះ admin ឲ្យបងប្អូនយើងលេខតូចគឺ admin ឲ្យលេងនៅខ្ទង់10ណាបងប្អូនយើងបាទ admin ឲ្យបងប្អូនយើងលេងនៅខ្ទង់10បាទហើយដូចជា10បាទស្ងាត់បាទ admin ឲ្យ18ណាបាទ18 45បាទបាទ9បាទ admin ឲ្យ92ណាបាទហើយក្របចុងក្រោយ admin ឲ្យបងប្អូនយើង07ណាបាទ07ហើយបងប្អូនយើងលេងហើយកុំភ្លេចលេងឡើងមួយលេខចុះមួយលេខក៏ដូចជាលេងគុណត្រឡប់ណាដូច admin តែងតែប្រាប់បញ្ជាក់ជារៀងរាល់ថ្ងៃផងដែរបាទអញ្ចឹង admin តែងតែប្រាប់ឲ្យបងប្អូនយើងបាទហើយលេខចេញមកគឺអញ្ចឹងមែនណាបាទលេខចេញមកគឺអញ្ចឹងមែនបាទបើមិនស៊ីមួយលេខគឺគុណត្រឡប់ឲ្យបងប្អូនយើងណាបាទអញ្ចឹងបងប្អូនយើងលេងតាមតែ admin ប្រាប់ទៅបងប្អូនយើងបើមិនបានយកទៅធ្វើការអូសខ្ទង់យើងគ្រាន់តែឡើងមួយលេខចុះមួយលេខទៅបាទសម្រាប់លេខតូចរបស់ admin ណាបាទអញ្ចឹងតើបាទសម្រាប់លេខធំបាទ admin បាទ admin ឲ្យបងប្អូនយើងបាទ907បាទ907គុណបាទជាស្រ័យបាទ907អឺមិនចេះបាទជាស្រ័យបងប្អូនយើងអាយយតោះបាទវាយអត់ចាញ់បងប្អូនយើងជាស្រ័យណាបាទតោះ907គុណបាទហើយមកគ្រាប់ទៀតបាទអាយ៉ាជាស្រ័យហើយមកគ្រាប់ទៀត admin ឲ្យបងប្អូនយើងបាទលេងបាទ2បាទ248ណាបងប្អូនយើងណាបាទ248បាទគ្រប់លេខធំយើងមកគ្រាប់ទៀតណាបាទហើយបងប្អូនយើងកុំភ្លេចលេងគុណត្រឡប់ក៏បានលេងឡើងចុះក៏បានបាទហើយយើងលេងត្រង់ក៏បានដែរបងប្អូនយើងបាទហើយតាមបងប្អូនយើងស្រឡាញ់និងពេញចិត្តបាទយើងអាចលេងមិនក៏បានដែរបាទហើយបើ admin បាទឲ្យបងប្អូនយើងលេងគឺកុំភ្លេចលេងគុណត្រឡប់បាទសម្រាប់លេខធំបាទងាយចូលត្រង់ទេណាបងប្អូនយើងបាទអញ្ចឹងតើបាទសម្រាប់ខ្ទង់អូសគឺ admin ឲ្យបងប្អូនយើងលេងនៅខ្ទង់10ណាបងប្អូនយើងបាទ admin ឲ្យអូសនៅខ្ទង់10បាទសម្រាប់ថ្ងៃថ្មីបាទហើយមកគ្រាប់ទៀត admin ឲ្យបងប្អូនយើងលេងបាទនៅខ្ទង់9បងប្អូនយើងណាបាទ10ហើយនឹង9បងប្អូនបាទហើយយើងស្រឡាញ់បាទលេខបាទខ្ទង់អូសយើងអាចយកទៅអូសប៉ុសបានបាទហើយបងប្អូនយើងស្រឡាញ់បាទនៅលេខគ្រាប់របស់ admin ណាបាទលេខ2លេខបាទអាចចាប់យកទៅលេងបានបាទហើយយើងលេងបានសម្រាប់ម៉ោង4កន្លះក៏ដូចជាម៉ោង6កន្លះណាបងប្អូនយើងណាបាទហើយយើងលេងដោយមានទំនួលខុសត្រូវណាបាទនៅបាទសម្រាប់តម្រុយថ្ងៃថ្មី admin ក៏មានតែប៉ុណ្្នឹងទេហើយក៏សង្ឃឹមថាបងប្អូនយើងស្រឡាញ់និងពេញចិត្តបាទអាចយកទៅធ្វើការផ្សងសំណាងបានបាទ admin ក៏សូមជូនពរបងប្អូនយើងបាទហេងហេងសំណាងល្អចូលចាំចាំទាំងអស់គ្នាបាទចា admin សូមអរគុណនិងជម្រាបលាបងប្អូនយើងតែប៉ុណ្ណេះហើយមកជួបគ្នាក្នុងការធ្វើនៅតម្រុយថ្ងៃស្អែកតទៀតបាទ admin សូមអរគុណណាស់បាទសូមសំណាងល្អទាំងអស់គ្នា។